បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលក់ឡានទិញឡានបាទបាទថ្ងៃនេះខ្ញុំបាទសូមពំនាំជូនពុកម៉ែនៅឡានសាំយ៉ុងបាទសាំយ៉ុងឆ្នាំ96ពណ៌សមួយគ្រឿងទៀតហើយបាទចែកជូនបងប្អូនដែលមានបំណងកំពុងតែស្វែងរកឡានប្រភេទសាំយ៉ុងនេះដើម្បីយកទៅបម្រើការផលប្រយោជន៍លក់ដូររកស៊ីដឹកទំនិញបាទឬក៏ជួលឲ្យគេអីគឺត្រូវបាច់តែម្ដងទើបតែតម្លាក់កាត់បានថ្មីថ្មីនេះបាទអញ្ចឹងមុនដំបូងចូលដល់ខ្ញុំថតលម្អិតជូនបងប្អូនពុកម៉ែលម្អិតពីឡាននេះសូមបងប្អូនដែលទើបតែចូលមកកាន់មើលវីដេអូរបស់ខ្ញុំ Channel របស់ខ្ញុំជួយ Subscribe Channel របស់ខ្ញុំចន្ទរាទិញលក់ឡានទិញឡានហ្នឹងហើយនឹងដាក់រូបបណ្ដឹងផងដើម្បីឲ្យបងប្អូនទទួលបានការលក់ឡានថ្មីថ្មីផ្លាយផ្លាយផ្សេងទៀតទូថ្លៃពីខ្ញុំមកផ្ទាល់បាទអញ្ចឹងខ្ញុំនឹងថតលម្អិតទ្រុសទ្រុសពីឡាននេះចែកជូនបងប្អូនឲ្យបានលម្អិតជាក់ច្បាស់ថាទោះបីបងប្អូននៅបណ្ដាឆ្ងាយឆ្ងាយបណ្ដាខេត្តជិតឆ្ងាយអីมันមានពេលវេលាគ្រប់គ្រាន់ក្នុងការស្វែងរកឡានបាទអញ្ចឹងបងប្អូនមើលតាមវីដេអូរបស់ខ្ញុំបងប្អូននឹងបានឃើញជាក់ស្ដែងច្បាស់ 80% ហើយ 20% ទេបងប្អូនពិចារណាមកមើលផ្ទាល់បាទដើម្បីថាតើបងប្អូនអាចទទួលយកបានអត់បាទអញ្ចឹងដោយបងប្អូនបានឃើញហើយឡាននេះគឺមានពណ៌សបាទសាំយ៉ុង90ឆ្នាំ96 15 9អីបាទពណ៌សបើមើលតាមពិភពភាគឡានហ្នឹងគឺឆ្នាំមានមកចុំគឺវា 80% ហើយបាទតាមរឿងបាញ់កាងតិចតួចវាជាបំផុតឲ្យបងប្អូនណាយើងសំខាន់បងប្អូនយកទៅប្រើប្រាស់គឺមើលទៅលើម៉ាស៊ីនសាច់ដែកអីផ្សេងៗបាទបាទអញ្ចឹងខ្ញុំនឹងថតបងប្អូនមើលតិចៗពីលម្អិតនៃឡាននេះតែម្ដងបាទអញ្ចឹងយើងមើលមកចំហៀងខាងឆ្វេងមែនបាទខាងឆ្វេងយើងមើលទៅបាទទឹកឆ្នាំមកជុំវាគឺឃើញថាវាបាន 80% original របស់វាហើយបាទ original របស់វាតែម្ដងបូកនឹងផ្សំតែបងប្អូនមកមើលនេះហើយឯកសារគឺគ្រប់គ្រាន់យើងមានបង់ពន្ធផ្លូវឆ្នាំ2019រួចរាល់ហើយអស់បាទអញ្ចឹងចំពោះស្លាកលេខវិញគឺនេះបងប្អូនគឺស្លាកលេខភ្នំពេញ 2K បាទភ្នំពេញ 2K ហ្នឹងហើយចឹងសាំយ៉ុង Istana ឆ្នាំ96ពណ៌សដ៏ស្រស់ស្អាតនេះគឺយើងបានរៀបចំរួចហើយបាទស្រោមពុកស្រោមអីមកកំភ្លេរួចរាល់ហើយយ៉ាន់អីដីលេងហើយអស់ហើយបាទអញ្ចឹងបងប្អូនមើលពីខាងស្ដាំម្ដងមកគឺដូចតែអ្វីដែលខ្ញុំបានបង្ហាញអញ្ចឹងគឺបងប្អូនងាយស្រួលមែនតើបងប្អូនឃើញហើយខ្ញុំផ្ទាល់ខ្ញុំនឹងមើលរៀបរាប់ប្រាប់បងប្អូនឲ្យអស់លម្អិតអស់អាចអស់នោមតែម្ដងបាទមិនលាក់លៀមកន្លែងណាទេនិយាយថាទឹកឆ្នាំវាបាន 80% ហើយសាំយ៉ុង Istana កៅអី15កៅអីឆ្នាំ96នេះគឺស្រស់ស្អាតតម្លៃធូរថ្លៃតម្លៃមិនថ្លៃទេធូរថ្លៃមែនតើបាទតម្លៃក្រោម10000ទេបាទកៅជាងហ្នឹងបាទអញ្ចឹងតម្លៃខ្ញុំដាក់នៅលើបងប្អូនណាហើយចំណងជើងដាក់លើចំណងជើងវីដេអូហើយលេខទូរស័ព្ទតាក់ទងខ្ញុំនឹងដាក់3ប្រព័ន្ធមាន smartសែលខាត់និងមេតហ្វូនដាក់ទៅអស់ឲ្យបងប្អូនដើម្បីចាប់ប្រំតាក់ទងមកអញ្ចឹងឡានក៏មានតុបតែងលេខស្ទុំលេខហើយហើយចាក់ស្មាច់ចាក់អីហើយអស់តែម្ដងមកឡាននេះងាយស្រួលបងប្អូនណាដែលតម្រូវការចង់បានឡានប្រភេទសាំយ៉ុង15ក៏អីយកទៅប្រើប្រាស់ហ្នឹងគឺត្រូវបាច់តែម្ដងបាទឡានស្អាតបាទអូខេយើងថតពីជុំវិញឃើញថាវាបានអត់ត្រួសត្រួសហើយឥឡូវបងប្អូនខ្ញុំនឹងថតពីខាងក្នុងម្ដងបាទអូខេបាទក្នុងវិញគឺយើងមានតុបតែងលេងស្រោមពូកលេងអីហើយអស់ហើយបងប្អូនណានេះក៏អីវាដែរ
15ក៏អីហ្នឹងគឺខ្ញុំថតឲ្យបងប្អូនមើលពីខាងដបូលពីដបូលលើមានបាក់បែកមានអីអត់បាទបាទអញ្ចឹងអីវាគឺខាងក្នុងអីរៀបចំឲ្យអស់ហើយណាតុបតែងឲ្យបងប្អូនទិញទៅយកទៅប្រើប្រាស់រកបំរើផលប្រយោជន៍ទទួលទានដាក់ជួលឲ្យគេទៅបុណ្យក៏ទានទេសចរអីក៏ត្រូវអីក៏ត្រូវដែរបាទខ្ញុំថតបាទខាងក្នុងយើងមានលេងបំរើប្រភេទឈើបាទប្រភេទឈើបាទខាងកក់ខាងក្នុងវិញតាប្លោអីអត់មានបាក់បែកទេទេខាងទ្វារអីគឺលេងដេសុំពុះហើយមកអស់ហើយណាហ្នឹងហើយចុះសង្ឃឹមថាវីដេអូមួយដែលខ្ញុំបានថតបង្ហាញជូនបងប្អូនទាំងអស់ហ្នឹងគឺបងប្អូនងាយស្រួលណាស់បាទងាយស្រួលហត់ទេបាទខាងក្នុងនេះមានលេងជាមញ្ញេការ៉ាអូខេចាក់ឌីសចាក់អីហើយហើយបាទនៅតែបងប្អូនទិញទៅមិនចំណាយពេលហត់អីច្រើនទេបាទអីអីល្អនៅទាំងអស់បាទយ៉ាងណូនវាំងអីជុំវិញនឹងគឺលេងហើយអស់ហើយបាទឡានប្រភេទទេសចរនេះគឺស័ក្តិសមបងប្អូនមែនតើដែលគាត់មានបំណងយកទៅរកស៊ីលក់ដូរអីដឹកភ្ញៀវដើម្បីបានប្រាក់ចំណូលអីមកវិញអីគឺអែមមែនតើបាទអញ្ចឹងខាងក្នុងនេះឃើញថាខ្ញុំថតឲ្យបងប្អូននឹងបានមើលពីឆ្វេងពីស្ដាំពីលើពីក្រោមក្រៅក្នុងនឹងបានច្រើនហើយយើងទៅមើលពីខាងបាទខាងក្រោមម្ដងបាទខាងក្រោមនឹងខាងក្រោមខ្ញុំនឹងថតពីសាច់ដែកវាមើលឲ្យឲ្យមើលអត់មកមកណាសាច់ដែកវាបាទខ្ញុំបាក់អោនដល់ខ្ញុំថតចេះបងប្អូនមើលទៅបាទសាច់ដែកជើងក្រោមប្រឡោះប្រឡោះពលៀនបានហើយស្អាតសាច់ដែកវាកង់វាថ្មីថ្មីបាទកង់ថ្មីថ្មីបាទបាទកង់ថ្មីថ្មីជីកមួយឆ្នាំពីរឆ្នាំក៏អត់ដោដែរកង់បាទអឺខាងក្រោយនេះបាទអញ្ចឹងខ្ញុំបើកឃ្លុបពីក្រោយនឹងទៀតបាទឃើញតើលេងហើយអស់ហើយបាទមើលខាងក្រោមបាទមើលអីទៀតឲ្យវាច្បាស់ច្បាស់ហ្មងមកឲ្យថាបងប្អូនអេពិបាកដើររលឡានរអីអញ្ចឹងណាមើលទៅឃើញហើយហើយអាចចែកអាណាមកឲ្យបានលឿនរស់រាន់ទេមកតាក់តងមកមើលផ្លែផ្លែបាទអាយុក៏យោបាត់ហើយអញ្ចឹងខ្ញុំថតចេះហ្មងបងណាអរអីច្បាស់ច្បាស់លាក់លៀមសល់មែនបងប្អូនសម្រាប់ចិត្តមកមើលផ្ទាល់បាទថតតែវាចឹងចឹងហ្មងពីឡាញណាឡាញណីបាទឃើញល្អថាល្អឃើញអាក្រក់ថាអាក្រក់ស្ទប់អីក៏លេងហើយរួចរាល់បាទកង់ខាងនេះម្ដងបាទកង់អានេះក៏នៅអែមដែរថ្មីថ្មីទាំងអស់4 5គ្រាប់ទៅហើយចាក់សាំងអីក៏លេងទៀតបាទអូលេងមកឆ្ងាញ់ហើយបងប្អូនមើលបាទបាទមើលខាងជើងក្រោមនេះទៀតទៅបងប្អូនណាបាទចាក់ស្មាច់ចាក់អីលេងហ្នឹងឡាននេះទឹកឆ្នាំ 80% ហ្នឹងបងប្អូនអត់មានយកទៅធ្វើអីទៀតឆ្កែឆ្កូតឡើងណាយក៏ដូចជាមិនមាននេះបាទប
ាទចំពោះទីតាំងលក់វិញគឺយើងនៅភ្នំពេញបាទទីតាំងឡាននៅភ្នំពេញបងប្អូនណាតម្លៃថ្លៃធូរបងប្អូនដាក់នៅខាងលើចំណងជើងនៃវីដេអូហ្នឹងហើយបាទឯកសារគ្រប់គ្រាន់ហើយអស់ហើយបាទបងប្អូនឆ្នាំ2019រួចរាល់ហើយអស់ជារួចរាល់ហើយអស់បាទអញ្ចឹងបងប្អូនសង្ឃឹមថាវីដេអូមួយនេះគឺមានអត្ថប្រយោជន៍និងស្រួលដល់បងប្អូនដែលនៅឆ្ងាយឆ្ងាយកំពុងតែស្វែងរកឡានប្រភេទសាំយ៉ុងតូរីសឆ្នាំ96តម្លៃធូរថ្លៃមែនទែនបាទតម្លៃតា 10,000 ចុះក្រោមទេបាទខ្ញុំដាក់នៅខាងលើបងអញ្ចឹងវីដេអូនេះបានជួយដល់បងប្អូនច្រើនបងប្អូនដែលកំពុងស្វែងរកឡានហ្នឹងគាត់អាចឃើញប៉ុណ្ណឹងហើយវា 80% ហើយវានៅសល់ដល់ការសម្រាប់ចិត្តបងប្អូនវាផ្ទះមកអីវិច្ចលុយវិច្ចអីមកមើលហើយឡើងមកឲ្យខកជើងខកចិត្តព្រួយថតជាក់ជាក់ស្ដែងមិនដឹងហើយបងប្អូនវាមិនជាជាងគ្នាប្រហែលទេបងប្អូនតាក់តងម៉ាស៊ីនអបលេជើងក្រោមបងប្អូនថតបង្ហាញហើយក៏បងប្អូនប្រាប់ដែរម៉ាស៊ីនវាល្អអត់ខ្វាយអត់ហើយអីទេបាទបងប្អូនមើលទៅបាទមានកន្លែងណាលាក់លៀមទេបាទហើយក៏សូមខន្តីអភ័យទោសអធិស្ឋានដល់បងប្អូនដែលមានបខុសខុសឆ្គងលឹះលួសកន្លែងណាអីបងកុំមកកែប្រកាន់មកអីនេះអូនបានថតនេះគឺដើម្បីជួយស្រួលស្រួលឲ្យបងប្អូននៅឆ្ងាយឆ្ងាយហ្នឹងគាត់កំពុងដើររឡានហ្នឹងមើលតែប៉ុណ្ណឹងឲ្យបានណាបាទបង្ហាញជូនបងប្អូនបានមើលហើយស្វែងរកឡានវាងាយស្រួលស្រួលដល់បងប្អូនបានច្រើនណាបាទអញ្ចឹងខ្ញុំមិនមានអីច្រើនទេសល់ប្រហែលបងប្អូនមើលឃើញម្នាក់ 80% នៃឡានហើយបងប្អូនចេះមើលយល់ដឹងហើយហើយបាទបាទតម្លៃក៏ធូរធូរថ្លៃដែរបាទអញ្ចឹងសូមអរគុណច្រើនជូនពរបងប្អូនរកទទួលទានមានបានមានសុភមង្គលគ្រប់ក្រុមគ្រួសារបាទអរគុណច្រើនជួបគ្នានៅវីដេអូថ្មីផ្សេងពីខ្ញុំទៀតបាទកុំភ្លេចណាជួយ Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីមិនឲ្យខកខានពីការលក់ឡានធូរថ្លៃធូរថ្លៃពីខ្ញុំបាទផ្ទាល់បាទអរគុណច្រើនបងប្អូនជម្រាបលាជួបគ្នានៅវីដេអូថ្មីផ្សេងទៀតបាទ